ផ្កាយគេនោះចាផ្កាយផ្កាស្នោផ្កាស្នោមិនដែលស្គាល់ផ្កាស្នោអ្នកស្រុកណាស្គាល់ផ្កាស្នោនេះសកម្មភាពកំពុងតែបេះផ្កាស្នោយកទៅធ្វើទឹកគ្រឿងលក់ទឹកគ្រឿងផ្កាស្នោធម្មជាតិណាស្អាតស្អាតកំពុងតែបេះស្អាតទៅអាប់ជួយបេះហ្នឹងក៏ថតហ្នឹងមកជួយបេះហ្នឹងតែជាកលខំដល់ខំអេធ្ងន់ណាស់ណាអេមកខំច្រើនជាងបងក្តៅក្តៅនោះឈុំអានេះគឺបេតុងI'm going to go to my house.